ើតកម្មវិធីនេះឡើងតើលោកពូគាំទ្រខាងលោកសំនឹងលោកប្រធានសំនឹងស៊ីឬក៏លោកពូគាំទ្រខាងណាដែរឬក៏លោកពូនៅអាញាកណ្ដាលពូអត់មាននៅអាញាកណ្ដាលទេហើយពូក៏អត់មានគាំទ្រគណៈបកនយោបាយណាដែរប៉ុន្តែពូគាំទ្រប្រជាពលរដ្ឋហើយពូគាំទ្រសេរីភាពហើយពូគាំទ្រយុត្តិធម៌ហើយបញ្ហាសពថ្ងៃនេះរវាងរដ្ឋាភិបាលនិងគណៈបកសង្គមជាតិនឹងអានឹងគឺជារឿងអ្នកនយោបាយប៉ុន្តែបើសួរយោបល់ពូវិញតើពូគិតឃើញយ៉ាងដូចម្ដេចអ្វីដែលពូចង់បានចង់ឲ្យបានមានការសុខស្រួលគ្នាប៉ុន្តែសុខស្រួលតើយ៉ាងដូចម្ដេចសុខសុខស្រួលដោយបំណងបច្ចុប្បន្នអាចំលោះកុំឲ្យមានតទៅទៀតគ្រប់អាណត្តិរបស់ឆ្នោតឬគ្រាន់តែសួរស្រួលគ្នាបានតាមរយៈ10ពេលរបស់ឆ្នោតយើងឈ្លោះគ្នាទៀតយល់ទេអ្វីដែលពូចង់បានយើងដោះស្រាយទៅធ្វើយ៉ាងដូចម្ដេចពេលរបស់ឆ្នោតម្ដងកុំឲ្យមានការឈ្លោះប្រកែកគ្នាទៀតហើយដូចនេះពូសូមឲ្យមានការបោះឆ្នោតនឹងសុក្រិតនិងយុត្តិធម៌ហើយកុំឲ្យគណៈបកណាមួយគ្រប់គ្រងកោជបដោយខ្លួនឯងធម្មតាតាគណៈបកណាមួយគ្រប់គ្រងកោជបដោយខ្លួនឯងធម្មតាទេគេចង់ឲ្យកោជបនឹងបំរើគេបាទហើយពូក៏មិនចង់ឲ្យគណៈបកប្រឆាំងនឹងបកកើតកោជបដោយខ្លួនឯងដែរបើគណៈបកប្រឆាំងបកកើតកោជបរបស់ខ្លួនគឺកោជបនឹងវាអត់មានសុក្រិតនឹងយុត្តិធម៌ទេគឺប្រកាសជានឹងការពារគណៈបកប្រឆាំងហើយហើយដូច្នេះគោជបនោះសូមឲ្យមានគោជបពិតប្រកបបំរើជាតិទៅកើតក៏មានភាពយុត្តិធម៌ហើយកុំឲ្យថាអានេះបកកើតអញអានោះបកកើតអញត្រូវគោជបនោះច្បាស់លាស់ណាកុំឲ្យមានគណៈបកទាំងពីរនឹងលូកដៃចូលទៅក្នុងគោជបនឹងហើយកុំឲ្យគណៈបកទាំងពីរនឹងមានសិទ្ធិឬមានអំណាចលូកដៃចូលទៅក្នុងគោជបនោះត្រង់នឹងដៃពូចង់បានប៉ិនបើសិនជាយើងសុខស្រួលគ្នាចែកអំណាចគ្នាស៊ីផឹកជាមួយគ្នាពូមានសំណួរសួរថាលើអាណត្តិទី6មិនកាត់ចាក់គ្នាទៀតហើយហើយយើងចង់ឲ្យដោះស្រាយបញ្ហារបស់ច្រើននោះឲ្យចប់តែម្ដងកុំឲ្យមានបញ្ហាតទៅទៀតអត់មានអនុគ្រោះអត់មានខុបខិតគំនិតទៅកុំឈ្លោះគ្នាអើកុំធ្វើនេះកុំឈ្លោះគ្នាមួយរយៈហើយអាណត្តិទី6តើធ្វើមិនទៅឈ្លោះគ្នាម្ដងទៀតទៅពេលដូចនេះត្រង់ហ្នឹងតែពូចង់បានហើយពូអត់មានកាំងជើងខាងរដ្ឋាភិបាលក៏ដូចជាគណៈបកប្រឆាំងប៉ុន្តែការរំរាយអ្វីដែលជាប្រតខ្មែរឈ្លោះគ្នាជារឿងដរាប់តាំងពីអាណត្តិឆ្នាំ1993ខបុន្តហើយបន្ទាប់មកគឺឲ្យតែបោះឆ្នោតហើយកាត់ចាក់គ្នាហើយពូចង់ដោះស្រាយរាល់បញ្ហាដែលយើងមានពីមុន3 4ដងហ្នឹងឲ្យចប់តែម្ដងឲ្យចប់តែម្ដងបើសិនជាអត់ចប់ទេក៏អត់បានការដែរត្រូវតែឲ្យចប់ហើយប៉ិនបើសិនជាចប់បដោះអសន្នដើម្បីដល់អាណត្តិទី6កាត់ចាក់គ្នាឡើងវិញអត់បានការទេទេអ្វីដែលពូចង់បានយល់ទេដូចតែពូមិនមែនខាងណាខាងណាទេពូខាងទៅលើប្រជាពលរដ្ឋ
ដែលជាម្ចាស់អំណាចដែលគាត់ទៅបោះឆ្នោតត្រូវគោរពស្លឹកឆ្នោតរបស់គាត់បើមិនជាគាត់ម្ចាស់អំណាចហើយគាត់ទៅបោះឆ្នោតគេកេងប្រវាញ់លើស្លឹកឆ្នោតរបស់គាត់ហើយដូច្នេះគាត់មិនមែនជាម្ចាស់អំណាចពិតប្រាកដទេហើយបើអ្នកឈ្នះដោយភាពអយុត្តិធម៌តើស្រុកយើងនឹងទៅយ៉ាងដូចម្ដេចអាមូលហេតុហ្នឹងហើយដែលជាចំណុចសំខាន់សម្រាប់ប្រទេសខ្មែរយើងយល់ណាហើយដូចនេះពូសុំបញ្ជាក់ពូអត់ខឹងណាខាងណាទេបើយើងមានបញ្ហាអ្វីមួយត្រូវយើងដោះស្រាយប៉ុន្តែដោះស្រាយឲ្យចប់មកកុំឲ្យដោះស្រាយតែមួយគ្រាហើយរហូតដល់មួយគ្រាទៀតយើងមានបញ្ហាដល់ដែរយើងដោះស្រាយទៅអីចឹងហើយបញ្ហាខ្មែរមិនមែនលើកទី1ទេគឺអាណត្តិទី2ទី3ទី4ទី5មានបញ្ហាហើយបើយើងនៅតែយកអាបញ្ហាដែលយើងធ្លាប់ដោះស្រាយសហការជាមួយគ្នាអូធ្វើទៅប្រយោជន៍ជាតិយកទៅបានហើយតើអាណត្តិទី6យើងដោះស្រាយមិនទៀតរឿងហ្នឹងចឹងតើពូអត់មានទៅខ្វល់អីទេរឿងបញ្ហាហ្នឹងដែលពូនិយាយថាមិនខ្វល់ទោះជាគណៈបកណាឈ្នះក៏ដោយក៏ពូអត់ទៅធ្វើការជាមួយដែរពូនៅតែគ្រប់គ្រងវិសុបើសិនជាពូមានទូទួលមួយទៀតរដ្ឋជាការល្អដើម្បីបង្ហាញការពិតជូនជាបរិសុទ្ធតើបានទេយល់ពីបញ្ហាចូលតើពូមានមតិយ៉ាងណាដែរឬក៏មានចង់ឃើញខ្មែរខ្លាំងទៅជាយ៉ាងមិនដែរនៅពេលអនាគតពូចង់បានប្រទេសខ្មែរយើងនឹងឲ្យទៅជាប្រទេសមួយដែលយកច្បាប់ជាធំជាប្រទេសនីតិរដ្ឋហើយពូចង់ឲ្យអ្នកគ្រប់គ្រងនឹងការគ្រប់គ្រងនឹងកុំឲ្យគ្រប់គ្រងផ្ទុយទៅនឹងរដ្ឋធម្មនុញ្ញដោយសពថ្ងៃហើយធ្វើយ៉ាងដូចម្តេចការគ្រប់គ្រងនឹងឲ្យគាត់យល់អំពីកិច្ចការងាររបស់គាត់ពេលណាដែលគាត់អសមត្ថភាពត្រូវតែគាត់ដកខ្លួនចេញឲ្យអ្នកថ្មីទីមកធ្វើប៉ុន្តែសពថ្ងៃនេះការផ្លាស់ប្ដូរអ្នកដឹកនាំវាពិបាកបន្តិចពីព្រោះគេអប់រំប្រជាពលរដ្ឋឲ្យសរសើរអ្នកខុសហើយឲ្យប្រអប់អ្នកត្រូវហើយជាពិសេសអ្នកចេះដឹងហ្នឹងក៏គាត់យល់ខុសដែរគាត់ទៅជាសរសើរអ្នកខុសទៅវិញដូចគេបានសួរពូថាពេលដែលពូធ្វើប្រជាពលរដ្ឋទៀតទៀត2ដងហើយរដ្ឋាភិបាលនៅតែមិនឲ្យរលែកហើយអានឹងយើងបរាជ័យហើយគឺរដ្ឋាភិបាលនឹងជោគជ័យទៅវិញពូយល់ខុសពីអ្នកដែលសួរពូពូថាបើសិនជារដ្ឋាភិបាលធ្វើការត្រឹមត្រូវមានយុត្តិធម៌ប្រហែលជាប្រជាពលរដ្ឋអត់មកទាមទារសេរីភាពរបស់ប្រជាពលរដ្ឋទេពេលនោះបានយើងអាចថារដ្ឋាភិបាលជោគជ័យប៉ុន្តែបើសិនជារដ្ឋាភិបាលធ្វើអ្វីមួយដោយមិនដោយបិទសេរីភាពរបស់ប្រជាពលរដ្ឋហើយធ្វើបាបជាបរដ្ឋហើយគាត់គ្រប់គ្រងដោយភាពអយុត្តិធម៌ដែលជាបរដ្ឋទៅទាមទារសិទ្ធិរបស់គាត់ពូថារដ្ឋាភិបាលទេដែលអត់មានជោគជ័យប្រជាពលរដ្ឋទេដែលមានជោគជ័យក្នុងន័យថាទោះជារដ្ឋាភិបាលគេប្រើកម្លាំងបង្ក្រាបចាប់ដាក់គុកសម្លាប់យ៉ាងណាក៏ដោយជាបរដ្ឋនៅតែគោកឈោទាមទារសេរីភាពហើយដូច្នេះពូផ្ដល់ពាក្យជោគជ័យនឹងដល់ប្រជាពលរដ្ឋវិញឯងហើយពូសូមយកឧទាហរណ៍មួយទៀតអូនឃើញទេនៅគ្រប់ស្ថាប័នអន្តរជាតិពូជាអន្តរជាតិចោះគុំនិយាយពីរឿងខ្មែរនៅក្នុងគ្រប់ស្ថាប័នអូននៅ
ស្ថានទូតនៅកន្លែងណាក៏ដោយគេឲ្យអូនកិច្ចការងារអ្វីមួយទទួលខុសត្រូវនឹងកិច្ចការងារអ្វីមួយប៉ិនប្រយ័ត្នថាក្នុងកិច្ចការងាររបស់អូនហ្នឹងតែមានគេប្តឹងអូនតែម្នាក់នេះគឺគេផ្លាស់អូនចោលមកគេថាអូនអត់បានកាប់អូនយល់ទេអូនយល់ទេអាហ្នឹងឥឡូវអូនកាន់កាប់ក្រសួងអីណាមួយហើយក្នុងក្រសួងហ្នឹងគេមានសរសេរសម្បត្តិតវ៉ាប្តឹងពីអូនថាអូនមិនអូនមិនបានធ្វើកិច្ចការអូនមិនត្រឹមត្រូវច ਵਾਈ អូនខាងថ្នាក់លើតែគេដឹងថាមានមនុស្សគេប្តឹងអូនហើយគឺគេដកអូនចេញគេដាក់មនុស្សថ្មីយល់ទេហើយបញ្ហានេះហើយដូច្នេះរដ្ឋាភិបាលយើងក៏អញ្ចឹងដែរអ្នកណាក៏អញ្ចឹងដែរកាលណាយើងធ្វើការអីមួយនៅក្នុងក្រសួងយើងកិច្ចការយើងបើមានអ្នកតវ៉ាច្រើនពេកបានដែរថាខ្លួននឹងអត់សមត្ថភាពនឹងធ្វើកិច្ចការរបស់ខ្លួនទេហើយនឹងត្រូវមានការបាក់ដោហើយដូច្នេះពូសង្កេតឃើញប្រជាប្រដ្ឋយើងសពថ្ងៃហើយអ្នកចេះមួយចំនួនរហូតដល់បណ្ឌិតក៏អត់មានគិតរឿងច្បាប់ឬការពិភាក្សាឲ្យច្បាស់លាស់ទេឃើញថាប្រជាប្រដ្ឋទៀមទារលែកពីរដងហើយនៅតែគេមិនអោយគេចង់ថាឥឡូវទៀមទាអីទៀតយើងទៀមទាពីរដងអត់មានជោគជ័យមិនមែនប្រជាពលរដ្ឋដែលទៀមទាអត់មានជោគជ័យទេគឺរដ្ឋាភិបាលទេដែលអត់មានជោគជ័យបើសិនជាគាត់មានជោគជ័យប្រហែលជាអត់មានប្រជាពលរដ្ឋទៅធ្វើបាតកម្មទេណាអានោះគូសូមបញ្ជាក់ឲ្យយល់ពីបញ្ហាហ្នឹងអរគុណច្រើន